សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺនេះខ្ញុំកំពុងតែចាំទទួលបងប្រុសគូណាទៀតដែលគាត់មកពីសហរដ្ឋអាមេរិកហើយបងប្រុសគាត់មានសម្ភារៈមួយចំនួនសម្រាប់យកមកនាងខ្ញុំទុកចែកជូនចាស់ចាស់ហើយនឹងក៏ដូចជាក្មេងៗដែលគាត់នៅផ្ទះនាងខ្ញុំនេះផងដែរចាហើយបងគាត់ថានឹងមានឆ្នាំសម្រាប់ចាស់ចាស់ហើយមានឆ្នាំច្រើនមុខដែរចាំចាំតាមតាមទស្សនាជាមួយខ្ញុំទាំងអស់គ្នាថាបងប្រុសមានឆ្នាំអីខ្លះហើយគាត់មានផែនការទៅណាខ្លះហើយគាត់មកនេះបងប្អូនគឺគាត់ចង់ឲ្យនាងខ្ញុំជូនគាត់ទៅបន្តពីចូលឆ្នាំហើយទៅសាលាក្មេងដែលមានជីវភាពខ្វះខាតពួកគាត់ខ្វះខាតអញ្ចឹងគាត់ចង់ទៅចែកសភើចែកសម្ភារៈសិក្សាជូនក្មេងៗអញ្ចឹងប្រហែលជាចូលឆ្នាំហើយនេះខ្ញុំនឹងទៅបន្តមានជ័យជាមួយបងប្រុសហើយនេះខ្ញុំក៏ធ្វើវីដេអូដើម្បីចែកជូនបងប្អូនទស្សនាផងដែរចា៎ឥឡូវនេះអីវ៉ាន់បងប្រុសគាត់បានយកមកដល់ហើយបងប្អូនគឺមានវ៉ាលីបងជំរាបសួរចា៎ហើយបងប្រុសក៏បានមកដល់ហើយបងប្រុសក៏ឈ្មោះគូណាជាតិចានេះគាត់ធ្លាប់ឧបត្ថម្ភនាងខ្ញុំឲ្យជួយក្មេងៗដែរហើយបន្ទាប់ពីចូលឆ្នាំហើយនាងខ្ញុំនឹងបងគូណានឹងទៅប្រទានមានចៃបងណាចាអូខេឥឡូវនេះបងគាត់ថាមានឆ្នាំសម្រាប់ទុកចៃជូនចាស់ចាស់ទៀតបងប្អូនចាបងមានជ្រះដោះស្មិញសម្រាប់យកទៅចែកកន្លែងកន្លែងណាដែលមានដែលពួកគាត់ខ្វះខាតបងប្អូនចា៎កាលីសតាអូបងគាត់ឲ្យយកឈើអត់យកជ្រះស្មិញជ្រះជ្រះដោះស្មិញនេះទុកយកទៅចែកនៅតាមជនបទចា៎គឺបងប្រុសគាត់មានជាមួយនឹងឆ្នាំបងប្រុសគាត់ដឹងថាខ្ញុំធ្លាប់មានឆ្នាំសម្រាប់ជួបចាស់ចាស់ហើយចាស់ចាស់គាត់ចង់បានឆ្នាំមកពីអាមេរិកដូចជាឆ្នាំប៉ាណាដលដូចជាឈឺក្បាលឈឺក្តៅខ្លួនតិចជួចអីគាត់លេបត្រូវអញ្ចឹងបងប្រុសគាត់មកមួយជើងនេះគឺគាត់រៀបចំឆ្នាំមកច្រើនសម្រាប់នាងខ្ញុំចែកជូនពួកគាត់ក៏ដូចជានៅភូមិនេះខ្ញុំចិត្តភូមិនេះខ្ញុំនៅតាមជនបទផងដែរបើនៅសល់ឆ្នាំនេះខ្ញុំនឹងចែកឲ្យអស់ចឹងហ្នឹងបងប្អូនហើយនេះខ្ញុំនឹងចាក់រំលែកខ្លះហើយបងប្រុសគាត់ចង់យកទៅជូនលោកយាយបងប្អូនពីរនាក់ម្នាក់មកកំប៉ុងហ្មងអត់ចាក់រំលែកជូនគាត់ទេចា៎ដោយសារឆ្នាំច្រើនចឹងទីទៀតបងប្រុសនឹងយកចាញ់ហើយគាត់នឹងប្រាប់ពីឆ្នាំហ្នឹងប្រើបែបម៉េចហើយឆ្នាំហ្នឹងត្រូវនឹងជំងឺអីឲ្យបន្ថែមទៀតបងប្អូនចា៎អូខេបងប្អូនហើយបងក៏មានឆ្នាំជាកំប៉ុងធំបែបនេះសម្រាប់ចាក់រំលែងចែកជូនចាស់ចាស់ផងដែរចា៎ហើយនេះមាន10កំប៉ុងហើយកន្លែងដែលយើងត្រូវចែកគឺខ្ញុំមានចាអត់ខ្វះទេគឺសម្រាប់ចាស់ចាស់ដែលគាត់ចង់បានឆ្នាំហើយពួកគាត់ញ៉ាំត្រូវដោយសារខ្ញុំមានបងប្អូននៅស្រុកក្រៅដែលគាត់អញ្ជើញមកលេងអញ្ចឹងគាត់ផ្ញើមកកំប៉ុងពីកំប៉ុងអញ្ចឹងគឺរំលែកចែកពួកគាត់ពួកគាត់អស់គាត់មកសុំហើយពេលដែលនាងខ្ញុំអត់មានគឺគាត់គាត់អត់មិនថាគាត់អត់សប្បាយចិត្តទេគឺគាត់ចង់បានណាបងប្អូនចាដោយសារគាត់ញ៉ាំត្រូវតែម្ដងនេះគឺបងប្រុសគាត់យកមកច្រើនអញ្ចឹងប្រហែលជាពួកគាត់អត់ខ្វះហើយគាត់អាចញ៉ាំបានយូរចាបងគាត់ផ្ញើប្រដាប់ប្រវល់សតូចហើយបងនឹងទិញសតូចផ្ញើដាក់ជាមួយវាចាហើយមានផ្លែទៀតក៏ដឹងខ្ញុំចូលចិត្តសតូចត្រីចាមកគ្រាប់អីយ៉ាងណាបងណាគ្រាប់បើយើងចង់គេងយូរដាក់អស់បងបាទយ៉ាខ្ញុំខ្ញុំយកការលៀបតាំងពីអូយើងកំដៅមកគ្រាប់បងហ៎មកកន្លះគ្រាប់កន្លះគ្រាប់បងបាទទៅទៅលៀបហើយគាត់ឡើងមកជីកម៉ូតូអីអូនៅទីផងបាទបាទមកជីកជីកម៉ូតូបងអញ្ចឹងបើកូនថ្មីអូយើងសម្រាប់មនុស្សចាស់ចាស់ហ្នឹងមកទៅហើយយើងមនុស្សចាស់ហ្នឹងកន្លះគ្រាប់បានទេបងបានហើយអូប្លាមែអូខេចែកគ្នាម្នាក់20ដុល្លារបងណាអត់មានឈ្លោះគ្នាអីគេអូខេហ្នឹងអូរ៉ៃបងបងប្រុសសេរីជនផ្ញើតាមបងប្រុសគុណាឲ្យក្មេងក្មេងម្នាក់20ដុល្លារអញ្ចឹងបងអូខេ25ដុល្លារអូ25ដុល្លារម្នាក់អញ្ចឹង100ដុល្លារ4នាក់អូខេបងប្អូនទាំងអស់គ្នាបន្តពីបងប្រុសគាត់រៀបចំសម្ភារៈទុកឲ្យខ្ញុំចែកជូនចាស់ចាស់ឲ្យក្មេងក្មេងហើយឥឡូវបង
អ្វីដែលពិសេសមួយទៀតនោះគឺបងគាត់ចង់ឲ្យខ្ញុំឆាបាយសាច់គោឲ្យឆ្កែខ្ញុំចាឲ្យសាច់គោបងឲ្យទិញមិញចំនួន10ដុល្លារហើយឥឡូវនេះអឺមកធ្វើបាយឆាសាច់គោឲ្យឆ្កែហើយក៏ឆ្លៀតធ្វើវីដេអូចែកជូនបងប្អូនទស្សនាឲ្យសារប្លែកចាបងប្អូនអើបងគាត់ឆ្លាញ់ឆ្កែហើយដល់ពេលឲ្យគាត់មកស្រុកខ្មែរគាត់ឃើញឆ្កែគាត់អាណិតចាឥឡូវនេះខ្ញុំហាន់សាច់គោដុំដុំអឺទុកឆាបាយឲ្យឆ្កែដុំដុំបងណោះហាន់ប្រទេសទីជួយបើវាធំពេកស្រួលលេបអញ្ចឹងណាបងហាន់ធំធំពេកវាលាក់លេបអញ្ចឹងបងអញ្ចឹងឆាឆ្កែនៅស្រុកគេនៅអាមេរិកគេមានចំណីហើយគេមានសាច់ឲ្យវាហើយឆ្កែនៅស្រុកខ្មែរគឺវាអត់សូវអត់ដូចនៅអាមេរិកទេបងប្អូនមានអីហូបនឹងចាមានអីស៊ីនឹងឥឡូវយើងដាក់សាច់គោចូលពីដាក់សាច់អញ្ចឹងទៅដាក់បាយបាយចូលឆាចូលគ្នាយើងចាក់ឲ្យឆ្កែបានគោសាច់គោវាមានជាតិប្រាប់ហើយយើងមិនបាច់ដាក់ខ្លាំងបានដែរវាជាតិអល់អល់បងចាជាតិអីអីទៅចាវាដូចនេះបាយឆៃហ្នឹងគេចេះញ៉ាំឆៃបាទបាយចោលហើយមិនដាក់អីទៅទេអូចឹងហ្នឹងហើយបើណាវាជាតិបងហ៎បើវាញ៉ាំបានបានណាចាឥឡូវដាក់បាយចូលបាយចូលលើកទី1សម្រាប់ឆៃខ្ញុំមកបងប្អូនថាសាច់ឲ្យហូបសុទ្ធតែថាតែបងព្រោះគាត់មកគាត់ចង់ធ្វើចឹងឲ្យឆ្កែញ៉ាំគាត់តែធ្វើវីដេអូមុខម្ហូបចែករំលែកចែកជូនបងប្អូនថ្ងៃនេះមកឆាបាយឲ្យបងប្អូនទស្សនាឆាបាយឲ្យឆ្កែចា៎ថ្ងៃនេះលើកទី1សម្រាប់ឆ្កែខ្ញុំនៅក្នុងឆាកជីវិតបងចា៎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 ត្រូវដែរតើណាអស់ហើយនេះមានកូន10ប៉ុបងប្អូនតែវាអត់រស់ណាវាដេកកិនកូនវានេះឥឡូវនៅរស់4អានេះ2ហើយនោះនៅជើងបងកូនណាអូយមើលមួយនេះមៀតគេឡើងក៏ដូចណាម៉ោះនេះម៉ៃវាស្គមអស់ដាក់ឲ្យហ្មងលើកទី1អូវ៉ាវដើមមើលកូនមកដើមអត់អីទេតិចតិចខ្ញុំខ្វាច់ទៅយកឆ្លាក់ឆ្លាក់អស់បងអត់ខ្ញុំទេចាបាច់កូនឆ្កែឆ្លាក់បងហើយបាទអាបោបោអាសាច់ហ្នឹងវាខំពេកញ៉ាំទៅអានេះជីតោងតោងអើហើយណាចាតើអើអីយ៉ាអូយបាច់មកអំវាអូយលើកទី1ហើយនេះលើកទី1ហើយបានសាច់គោកុំឆ្លោះគ្នាចែកគ្នាញ៉ាំកូននេះតុននេះជីអយកយកចានអីសេងដាក់កូនទីហើយអូអស់ហើយមកចានចិត្តអស់មែនតើណាសាច់នៅណាចិត្តនៅណាណាយាយចាមួយនេះវាទៅតែកើតកូនហើយកូនវាមាន10តែវាដេកកិនទៅនៅសល់តែ4បងប្អូនហើយឥឡូវវារៀងស្គមណាដោយសារកូនវាបៅពេកចាអើឥឡូវមកអត់ទិញឆ្នាំមកយាយទិញទៅទិញឆ្នាំហ៎ឥឡូវប្របាក់មកយាយប្របាក់ក្នុងខ្លួនមកយាយហត់ហត់អស់កម្លាំងយកយាយទៅដាក់សេរ៉ូមហីហ៎យាយចង់ដាក់សេរ៉ូមអត់អត់ដាក់កៅទេដាក់អត់កៅទេហាប៉ាត់អីណាដាក់ឲ្យទិញភេសជ្ជៈអីផ្អែមផ្អែមមកយាយភាសាពីយាយ20ដុល្លារហ៎25អូបងគាត់មកពីអាមេរិកជូនលុយយាយ25ដុល្លារអញ្ចឹងទិញអីឲ្យឆ្ងាញ់ឆ្ងាញ់យាយភាសាគាត់ណាចាចាអឺទិញទឹកអីផ្អែមផ្អែមណាយាយភាសាអីសិនណាចាអត់អីយាយមិនបាច់ឲ្យប៉ព្រោះបាច់ឲ្យនំផាត់ចាអើទូទូអរគុណអូចូលឆ្នាំម្នាក់មកដុល្លារចាយបាន3ថ្ងៃមកអត់ថ្ងៃហោមកដុល្លារអរគុណចាមកម្នាក់មកដុល្លារគាត់ដល់គ្នាដល់គ្នាអានេះស្មើមកកាក់500អរគុណអរគុណពូចាអរគុណពូកូនអរគុណពូណាគេអត់បានចូលយក
មកណាគេអត់តន់បានហេមីមីយកយកប៉ុនម្នាក់មកដុល្លារចាថ្ងៃទី18ពូមកភាសាទៀតពូមកធ្វើបាយធ្វើម្ហូបឲ្យកូនញ៉ាំណាថ្ងៃទី18ខ្លួនណាអូខេចាអស់គ្រប់អស់ចា2ដុល្លារអូខេអស់ហ่ะអស់កូនទូចាមួយគូណាអត់មកលេងម៉ាសាសិនអត់តាត់បានចាយកអានេះហ្នឹងមួយតែ5រៀលហ្នឹងហើយយកនេះទៅអានេះគឺគីឡូឯងចានេះបោះដុំបោះរស់សំខាន់បាទដុំហ្នឹងគីឡូវា60មកដៃ12ก็ทําอยู่ในกระทงด้วยอันนี้ตะกตาอีกบักจักแต่1ๆบ้องขมอยได้ดับ2ให้ประดับคง1ประตอด1จ้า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 បន្ទាប់ពីនាងខ្ញុំនិងបងប្រុសលេងសង្ក្រាន្តនៅខេត្តសៀមរាបឥឡូវនេះនាងខ្ញុំនិងបងប្រុសក៏បានមកដល់ខេត្តបាត់ដំបងហើយនាងខ្ញុំឲ្យបងប្រុសមកពេលនេះគឺមកដើម្បីយកសភៅនិងសម្ភារៈសិក្សាចែកជូនកូនសិស្សនៅសាលាពីរកន្លែងនៅក្នុងខេត្តបាត់ដំបងយើងនេះហើយនេះគឺនាងខ្ញុំឲ្យបងប្រុសបានទៅទិញរួចរាល់ហើយមានសភៅមានក្តារខៀនមានជាលោកមានបន្ទាត់មានបិចខ្មៅដៃយ៉ាងបន្ថែមទៀតនៅក្នុងសមីរបស់យើងហើយឥឡូវនេះនាងខ្ញុំរៀបទាំងយកជាមួយបងប្រុសដើម្បីយកទៅសាលាក្មេងៗហើយក្នុងនោះមានចំនួនកូនសិស្ស300នាក់បងប្អូនអញ្ចឹងសាលាពីរហ្នឹងមានកូនសិស្ស300នាក់ហើយក្នុងមួយសាលាគឺមានកូនសិស្សគាត់90នាក់ហ្នឹងគឺបានចូលរៀនថ្ងៃស្អែកអញ្ចឹងមួយសាលាទៀតគឺបងប្រុសគាត់ជួបនិយាយជាមួយនឹងលោកគ្រូនាយកហើយគាត់នឹងទុកសម្ភារៈសិក្សានេះជូនកូនសិស្សចាឥឡូវនេះយើងចាប់ផ្ដើមរៀបហើយក្នុងកេសកេសនេះគឺសភៅហើយនឹងសមីកាមុនដែរអូអានក្តារដូចគ្នាអូខេមិនលោកគ្រូគាត់បញ្ជាក់ហើយគាត់ថាមកសាលាមាន90នាក់មកសាលាទៀតមាន200នាក់អញ្ចឹងតែ290នាក់ឯងបងអូខេចាអញ្ចឹងបើនៅសល់នេះខ្ញុំនឹងទុកយកទៅចែកកន្លែងដែលខ្វះខាតបន្ថែមទៀតបើនិយាយសល់តិចតួចនេះបងប្អូនច្រើនចាអញ្ចឹងយើងរៀបមកហត់ដែរអីទេអូខេហើយក្នុងនោះថ្នាក់មតីបានមានក្តារចាថ្នាក់មតីមានក្តារហើយនឹងសភៅបិចខ្មៅដៃជាន់លុបបាទប៉ុន្តែបើថ្នាក់ធំអត់មានក្តារគ្រាន់តែបានសភៅច្រើនជាងថ្នាក់មតីចា second chance you take my breath and I can't get it back might be time for me to face the facts the best me is with you but I know I got a lot to prove they think we're too damaged to fix but we're just working through a little rust they like to say we're just young but I side you and I break our hearts
ួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំលោកគ្រូហើយបងគូណាគាត់បានអញ្ជើញមកដល់សាលាហើយហើយសាលានេះនៅណាមិញលោកគ្រូទីតាំងនៅភូមិបឹងទុំខុំតប៉ុនសុកសង្កែខេត្តបាត់ដំបងខេត្តបាត់ដំបងចាហើយនាងខ្ញុំមកនេះគឺមកពីសាលាដែលលោកគ្រូគាត់ណែនាំសាលាទី1គឺអត់ទាន់មានកូនសិស្សគាត់ចូលរៀនទេអញ្ចឹងខ្ញុំទុកសម្ភារៈសភៅបិចនៅលោកគ្រូនាយកចាអញ្ចឹងខ្ញុំត្រូវជួលពូតុកតុកមួយដើម្បីឲ្យគាត់ជួយដឹកមកឲ្យអីវ៉ាន់វាច្រើនណាបងប្អូនចាឥឡូវយើងទៅជួបលោកគ្រូនាយកទាំងអស់គ្នាបងដោយសារនេះយើងទើបតែឆ្លងថ្ងៃចូលឆ្នាំហើយបងប្អូនគឺកូនសិស្សគាត់ចូលរៀនថ្ងៃទី20ជាងលោកគ្រូជម្រាបសួរលោកគ្រូលោកគ្រូនាយកសាលានៅនេះខ្ញុំលេខាសាលាអូចាអូចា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 លោកគ្រូឥឡូវខ្ញុំចង់ដាក់សម្ភារៈទុកណាយកចៃកូនសិស្សអូខាងនេះពីកេះទៀតយើងយកទៅខាងលោកគ្រូស្ដាយដែរបងប្អូនអត់បានមកជួបកូនសិស្សអីសារកូនសិស្សគាត់អត់ទាន់បានចូលរៀនយើងទើបតែចប់ចូលឆ្នាំថ្ងៃទី18ថ្ងៃនេះថ្ងៃទី21 22បានពួកគាត់ចូលរៀនអញ្ចឹងយើងអត់បានជួបកូនសិស្សមែនតែបងប្រុសក៏សម្រាប់ចិត្តផ្ញើនឹងលោកគ្រូឲ្យលោកគ្រូគាត់ចៃកូនសិស្សម្នាក់មកដុំម្នាក់មកដុំចានៅក្នុងនោះមានសម្ភារៈសិក្សាដូចខ្ញុំរៀបពីយុបមិញចៃជូនបងប្អូនអញ្ចឹងចាសិស្សរៀនត្រូវប្រើក្តាមថ្នាក់ដល់ថ្នាក់ទី6អូប្រើដល់ថ្នាក់ទី6ហ្មងមានមតិសហគមន៍ចាទី1ទី2រហូតដល់ទី6ចាហើយមានចំនួនកូនសិស្ស200នាក់200នាក់ប៉ុន្តែខ្ញុំបានក្តារឲ្យតែ100នាក់ឯណាបងហ្នឹងឯងក្តារចាចាបងដោយសារចេះបងក្តារហ្នឹងដែលមានក្តារបងមានសភៅ2ក្បាលនិង3ក្បាលចាអញ្ចឹងលោកគ្រូចាំជួយដាក់ឲ្យគាត់តាមហ្នឹងចាអ្នកមតីលោកគ្រូអាចដាក់សភៅ2ក្បាលហើយនិងក្តារហ្នឹងខ្ញុំរៀបឲ្យអស់ហើយចាហើយចាប់ពីអ្នកទី1ទៅមានសភៅ3ក្បាលនិងមានក្តារចាហើយក្រៅពីហ្នឹងគឺសភៅ4ក្បាលរះហ្មងថាធំចាចាំលោកគ្រូជួយរៀបចំឲ្យចាអានេះសតាអានេះមានក្តារអានេះសម្រាប់អ្នកមតីណាលោកគ្រូចាមានសភៅ2ក្បាលបិចខ្មៅដៃហើយនឹងហើយនឹងក្តារចាអរគុណហើយអានេះដូចគ្នាសភៅ2ក្បាលខ្ញុំចាំថាចូលនេះអត់ល្ហែកអត់បានទេตึ้งตําไปบ้างจนนั้นสอไล่เจ๊ใช้กี่เผอคุณน่ะนะเกียรติมีพระคุณที่บงการจีได้จีได้ yes โอ้ใหญ่เต้ามาดอลนี่คือดัชยาคลั่งหมองอ่ะบงป้าอนគឺមើលផ្ទះនៅមួយមួយចានៅទូចទូចទូចហើយមានកូនក្មេងហើយអជិះតាមព្រៃចានេះគឺអផ្លូវគេជិះប្រចាំថ្ងៃនៅជុំវិញគឺព្រៃចាហើយមានដាំដំណាំដាំម្ទេសហើយផ្លូវពិបាកជិះមែនតើបងប្អូនហើយហើយនៅឆ្ងាយពីផ្សារពីក្រុងរយៈពេលដែលជិះមកនេះយូររិសាយើងផ្លូវពិបាកអត់ទេអូ sorry Hello wow សាប់តាកូនក្មេងអូយស្ដាយអត់បានយកកូនឡានមកឲ្យចាជំរាបសួរយ៉ាដល់មកជំរាបសួរមុនគេបងវ៉ៃអូយច្រើនម៉ែហើយកូនផ្ទះកូននៅណាចាកូនជំរាបសួរផ្ទះនៅឆ្ងាយអត់ឆ្ងាយអូយខ្ញុំមានឡានរបស់បងស្រីសរុនញិនឲ្យខ្ញុំណាតែខ្ញុំចាអៀតពេកខ្ញុំយកមកអត់កើតបងប្អូនខ្ញុំស្ដាយក្រោយមែនតើហើយសំបីតាឆ្នាំបងប្រុសគូណាគាត់យកមកក៏ខ្ញុំអត់បានយកមកតែមីងសង្ឃឹមថាលើក្រោយមីងបានមកលើក្រោយមានកដោឲ្យក្មេងៗអូយបងប្អូនលើកទី1ដែរនាងខ្ញុំមកសាលាដែរឆ្ងាយហើយដាច់សាយាលខ្លាំងខ្លាំងមែនតើហើយខ្ញុំតាក់តងជាមួយលោកគ្រូខ្ញុំអត់ដឹកស្មានថាមកឆ្ងាយហើយក្តៅខ្លាំងបែបនេះឆ្ងាយហើយវាផ្លូវពិបាកខ្លាំងបែបនេះហេអញ្ចឹងបងប្រុសគូ
ណាក៏បានមកជាមួយនាងខ្ញុំមករួមគ្នាមកជួបក្មេងៗផ្ទាល់ចាហាហើយថ្នាក់ទី5អស់ហើយណាគេទី5ទី5ទី5ណាទី1អាយយឲ្យទី1ទូចមកមើលមើលមើលហើយមានគេដែរមកយកកដោអីកូនណែមានយ៉ាងហើយម៉ាក់ប៉ានៅណាទៅណាទៅទៀតទៅទៀតរយគេទៅរយត្រីអូត្រោត្រីអឺថ្ងៃនេះមីងពូមកយកសភៅឲ្យកូនរៀនណាមានក្តារមានសភៅមានបិចមានជាប់លប់មានប្រដាប់ខួងកូនណាដែលណាក់ទូចទូចមីងចង់ឲ្យទៅនៅម្ដុំតែឥឡូវយើងខ្លាញ់នេះក្តៅហ៎ចាស្ដាយណាតាមថ្នាក់របស់កូនណាថ្នាក់ទី1ទី2ទី3ទី4ឈរតាមថ្នាក់រៀនរបស់កូន1ទី6ឈរម្លប់ហ្នឹងកូនហើយញ៉ាំអីលោកកូនចាក់ញ៉ាំទី3បាយទៅណាអត់អីឈរតាមជួយហ្នឹងណាកូនណាណាណាក្រុមកូនចូលមកហើយចូលមកអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំបានមកដល់សាលាក្មេងៗដែលនៅដាច់ស្រយាលខ្លាំងហើយសាលានេះគឺលោកគ្រូគាត់បានធ្លាប់បង្ហោះចាពេលដែលខែទឹកឡើងបងប្អូនគឺទឹកឡើងខ្លាំងសាលានេះដែរចាមិនដាច់ឡើងលើអញ្ចឹងក្មេងៗគឺគាត់មានការសិក្សាបានធម្មតាប៉ុន្តែពេលដែលគាត់មកសិក្សាអញ្ចឹងគាត់ជិះអីគេមិញលោកគ្រូទុកឬក៏ស្មាច់កណូតអូកណូតគាត់មករៀនដោយជិះកណូតហើយនៅទីនេះទឹកលិចប្រហែលជាម៉ានម៉ែត្រលោកគ្រូយើងអត់ទៀងតាមឆ្នាំទីបំផុត3ម៉ែត្រទៅ6ម៉ែត្រអូចាហើយលិចម្ដងម៉ានខែយើងជាមួយខ្ញុំពី3ទៅ4ខែបងអូយូ3ទៅ4ខែពីខែ9ស្រាប់តែអាចខែ1ឬក្តាមខែ2បងចាយើងកោបអាចដើរបានចាហើយនៅទីនេះឆ្ងាយពីក្រុងប្រហែលជា50គីឡូជាងអញ្ចឹងទៅគឺពួកគាត់នៅរៀងដាច់ស្រយាលប្របាក់ខ្លាំងតាំងពីផ្លូវជិះខែប្រាំងចេះយើងប្របាក់ឆ្ងាយផ្លូវប្របាក់ហើយបើខែវស្សាគឺផ្លូវស្អិតផ្លូវផុកហើយនឹងភ្លៀងទឹកឡើងទឹកជន់ចាគឺគាត់ប្របាក់គ្រប់រដូវកាលស្រួលតែខែប្រាំងនេះគាត់អាចមករៀនស្រួលតែបើខែវស្សាពួកគាត់ជិះទូកមករៀនចាហើយថ្ងៃនេះនេះខ្ញុំមានសម្ភារៈតិចតួចដែលបានពីបងគូណាគាត់ឲ្យជួយមកមានសភៅបិចខ្មៅដៃមានបតាត់មានខឡមានប្រដាប់មានប្រដាប់ខួងមានខឡបងប្អូនហើយមានក្តារខៀនចាក្តារក្មេងៗរៀនហើយក្នុងនោះគឺមានសភៅ3ក្បាល2ក្បាលនិង4ក្បាលទៅតាមថ្នាក់របស់គាត់ចាថ្នាក់តូចថ្នាក់ធំបាទជើទៅបងអូកូនតូចនេះអត់តន់ចូលរៀនទេអីកូនបងនេះចាអូអូចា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 អូអូយ៉ាងខ្លាចខ្វះមិនតន់កូនណាចានេះកូនណាអរគុណយើងមានចំនួនតាមនេះក្តារឲ្យសម្រាប់ក្មេងតូចៗណាកូនណាចាកូនណាកូនណាចាណាកូនណាអីយ៉ាណាកូនណាណាកូនណាចាកូនចាកូនចាកូននៅមួយទៀតហ្នឹងខ្ញុំគ្រូអូខោបាយខោបាយលោកគ្រូចាមេញចង់មកពេលខែលិចទឹកតែចាំមើលសិនណាចាំមើលសិនយើងមានអីពីខ្លះតោះមានពីអីខ្លះតំណែងមួយតោះអាសូម
ឲ្យគាត់មានសុខភាពល្អអរគុណច្រើនអរគុណមានសុខភាពអាយុតាឥឡូវតាមយ៉ាងតារៀនតារៀនហ្នឹងហ៎តារៀនហ៎ខំខំចេះអានកខនៅចេះចេះហើយអត់ជឿណាគេចេះមួយចេះមួយវ៉ាវវ៉ាវសំទូចមួយកខនេះកូនទូចនេះអូខេអានកខចេះហេកូនអានមើលកូនអានមើលកខគូកចាឆាចូចញោដាថារុធូណាតាថាទូធនបាបាពពមយរលោសាឡាវ៉ាវអូនឈ្មោះអីព្រីយ៉ាចាព្រីយ៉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 ាបាទវ៉ាវឈ្មោះព្រីយ៉ារួមហើយឈ្មោះព្រីយ៉ាចឹងខ្ញុំបែបទំទឹកតំណាងឲ្យលោកគ្រូអ្នកគ្រូនិងសាសនាទាំងអស់នៃបឋមសិក្សាពីមសោនៅក្នុងពេលនាមស្ថិតនៅភូមិបឹងទឹមខុំតប៉ុនសិកសង្កាយខេត្តដបងសូមថ្លែងអំណរគុណដល់បងប្រុសបងគូណាបងគូណាដែលមកពីសហរដ្ឋអាមេរិកដែលគាត់នាំសម្ភារៈសិក្សាមកចែកជូនសិស្សបឋមសិក្សាពីមសោពីថ្នាក់ទី1ដល់ថ្នាក់ទី6ដែលមានសរុប100អ្នកក្នុងថ្ងៃនេះក៏សូមអរគុណនិងសូមជូនពរឲ្យបងក្នុងឱកាសឆ្នាំថ្មីសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចនិងជូនពរបងប្រុសបងស្រីទាំងពីរដែលរួមដំណើរមកជាមួយផងដែរបាទអរគុណលោកគ្រូអរគុណលោកគ្នាដោយសារនៅទីនេះគឺដាច់ស្រយាលអញ្ចឹងមានការខ្វះខាតច្រើនហើយបងប្អូនអាចមកតាក់ទងជាមួយលោកគ្រូផ្ទាល់ក៏បានបានជំនួយដល់កូនក្មេងដែលគាត់ខ្វះខាតហើយសាលាក៏មានការខ្វះខាតដែរចាក្នុងនោះគឺលោកគ្រូមានខ្វះខាតបន្ទប់ទឹកចាហើយលោកគ្រូក៏ខ្វះខាតនឹងស្តែនដាក់ទឹកដែរសម្រាប់កូនសិស្សនៅទីនេះគាត់ប្រើប្រាស់ទឹកចាអូខេហើយលោកគ្រូមានអីត្រូវបាទចង់ចេះអបជនអស់គ្នាផងដែរក៏ប៉ុន្តែកន្លែងយើងនៅខ្វះខាតច្រើនខ្ញុំកំពុងតែធ្វើបន្ទប់ទឹកពីបន្ទប់ប៉ុន្តែយើងអត់ទាន់មានលុយគ្រប់ទេហើយគ្រឿងសំណង់ក៏យើងនៅខ្វះដែរជាស្ដែងចាំបងអាចទៅថតទៅយើងនោះនៅខាងនោះស្រាប់ហើយយើងត្រូវការស្តេននេះសម្រាប់ស្តុបទឹកបងស្វីបាយទៅខាងនេះទៅចំណុះ 2,000 លីត្រសម្រាប់ស្តុបទឹកនៅពេលរដូវភ្លៀងសម្រាប់ក្មេងញ៉ាំបងពូស្តេនហ្នឹងខ្ញុំបូមទឹកមកយកមានទឹកស្អាតទេបូមចេញពីស្ទឹងមកគាត់ញ៉ាំទឹកនឹងឯងដើម្បីរងខ្លះស្អាតរបស់ខែភ្លៀងយើងត្រង់ឡើងតទៅទុកគាត់ញ៉ាំអញ្ចឹងព្រោះនៅនេះយកមានប្រភពទឹកស្អាតញ៉ាំទេបងអញ្ចឹងសូមឲ្យសប្បុរសជនរបស់គាត់បានឃើញហើយគាត់អាចជួយតាមសិទ្ធិសាសនាតាមគាត់អាចនៅផ្ទាល់ដល់សាលាដូចបងក៏បានឬក៏អាចតាមរយៈខ្ញុំក៏បានដែរបាទអរគុណចាំបងប្អូនហើយនៅខាងក្រៅក្នុងនេះខ្ញុំនេះគឺជាភូមិរបស់ប្រជាជនដែលគាត់រស់នៅទីនេះហើយនៅទីនេះគឺឆ្ងាយពីទីរួមខេត្តកន្លែងមនុស្សច្រើនទីប្រជុំជនណាចាគឺឆ្ងាយខ្លាំងជាង50គីឡូហើយចារស់នៅរបស់ពួកគាត់នៅទីនេះប្រកបមុខរបរនេសាទចាតែនេសាទខែនេះទឹកអត់សូវមានអស់ដែរយ៉ាងបងប្អូនខ្លះក៏គាត់ធ្វើចំណាក់ស្រុកទៅនៅទៅធ្វើការនៅឆ្ងាយឆ្ងាយហើយភូមិភាគច្រើនគឺគាត់ធ្វើផ្ទះពីសង្កសីចាបងប្អូនហើយគឺមានសាលាមួយនៅទីនេះដែរហើយភូមិគេហៀទៅមុខតិចទៀតតែខ្ញុំអត់បានដើរទៅបងប្អូននេសាយើងប្រញាប់ទៅវិញដែរផ្លូវពិបាកហើយក្តៅខ្លាំងនៅទីនេះចាកន្លែងតែមានបិទចាប់អីហ្នឹងលោកគ្រូទៅមកបងបាទដាក់បាយខ្ញុំដាក់បាយខ្ញុំចាខ្ញុំគ្រូនៅនេះឯងDay breaks and I'm burned by the morning light. I make the same mistake more than twice. Same song, but brand new dance. I wear out my third second chance. You take my breath and I can't get it back. Might be time for me to face the facts. The best me is with you, but I know I got a lot to prove. They think we're too damaged to fix, but we're just working through a little